ថ្ងៃនេះយើងនឹងធ្វើលំហាត់អំពីរំលឹកការថ្លឹងទម្ងន់ដោយប្រាក់ខ្នាតគីឡូក្រាមលំហាត់ទី1នៅផ្ទះកូនត្រូវធ្វើលំហាត់ក្នុងសៀវភៅកូនស្វាឆ្លាតប៉ 1 ទំព័រទី 11ដើម្បីធ្វើលំហាត់នេះបានកូនត្រូវមានសៀវភៅលំហាត់និងខ្មៅដៃ បើកូនមិនទាន់យល់អំពីរបៀបធ្វើលំហាត់នេះទេកូនអាចសួរម៉ាក់សួរប៉ាបងឬតាយាយក៏បានត្រៀមសម្ភារៈរួចហើយតោះចាប់ផ្ដើមរៀនកូនមើលជញ្ជីងនេះមានត្រណីក្រហមចង្អុលចំលេខ 0មានន័យថាជញ្ជីងទទេមិនមានថ្លឹងអ្វីទេបន្ទាប់មកនៃគ្រូដាក់ផ្លែខ្នុររលើជញ្ជីងនោះ ហើយត្រណីក្រហមរត់ទៅចង្អុលចំលេខ4មានន័យថាផ្លែខ្នុរនោះមានទម្ងន់4គីឡូក្រាមកូនត្រូវចាំថាគីឡូក្រាមគឺជាខ្នាតសម្រាប់ថ្លឹងទម្ងន់ហើយកូនអាចសរសេរទម្ងន់របស់ផ្លែខ្នុរនោះថា4កកព្រោះកកជាអក្សរកាត់របស់គីឡូក្រាមឬ4គីឡូក្រាមជាអក្សរអង់គ្លេសបែបនេះក៏បានឥឡូវ អ្នកគ្រូដាក់ថ្លឹងផ្លែប៉ោមទាំងនេះម្ដងឃើញថាផ្លែប៉ោមទាំងនេះមានទម្ងន់ 1 គីឡូក្រាមបើអ្នកគ្រូចង់ប្រៀបធៀបរវាងផ្លែខ្នុរ 4 គីឡូក្រាមនិងផ្លែប៉ោម 1 គីឡូក្រាមតើមួយណាធ្ងន់ជាងហើយមួយណាស្រាលជាងកូនឥឡូវអ្នកគ្រូដាក់ផ្លែឈើទាំងពីរទៅលើឧបករណ៍ប្រៀបធៀបទម្ងន់ឃើញថាផ្នែកដែលខាងផ្លែខ្នុរធ្លាក់ចុះមកក្រោម ឯផ្នែកដែលខាងផ្លែប៉ោមឡើងទៅលើមានន័យថាផ្លែខ្នុរ4គីឡូក្រាមធ្ងន់ជាងផ្លែប៉ោម1គីឡូក្រាមតែបើអ្នកគ្រូតាំងអសកអឲ្យផ្លែខ្នុរ4គីឡូក្រាមនិងអសកអឲ្យផ្លែប៉ោម1គីឡូក្រាមបែបនេះវិញបើកូនសរសេរប្រៀបធៀបរវាងកនិងខតើវាយ៉ាងម៉េចនឹងគ្នាកូនត្រឹមត្រូវកូនសរសេរថាកធ្ងន់ជាងខ តែបើត្រឡប់មកវិញកូនអាចសរសេរថាខស្រាជាងកលំហាត់នេះគឺកូនត្រូវសរសេរពាក្យធ្ងន់ជាងឬស្រាជាងដាក់នៅក្នុងប្រអប់នីមួយៗឲ្យបានត្រឹមត្រូវកូនមើលឧទាហរណ៍នេះសត្វដំរីនិងសត្វកណ្ដុរពេលវាឡើងថ្លឹងទម្ងន់តើមួយណាធ្ងន់ជាងហើយមួយណាស្រាលជាងកូន ចាគឺសត្វដំរីធ្ងន់ជាងហើយសត្វកណ្ដុរគឺស្រាលជាងចុះបកគេតាំងអសកអឲ្យសត្វដំរីហើយអសកអឲ្យសត្វកណ្ដុរបើយើងសរសេរប្រៀបធៀបខនិងកតើយ៉ាងម៉េចនឹងគ្នាកូនចាខគឺស្រាលជាងកដូចនេះយើងសរសេរពាក្យស្រាលជាងដាក់នៅក្នុងប្រអប់នេះចំណែកឯលំហាត់ទាំងពីរនេះ គឺកូនជាអ្នកធ្វើដោយខ្លួនឯងពេលកូនធ្វើលំហាត់រួចហើយចូលកូនបង្ហាញចម្លើយដល់ម៉ាក់ប៉ាដើម្បីឲ្យគាត់កែលំហាត់នោះបើកូនមិនទាន់មានសៀវភៅលំហាត់ទេកូនអាចប្រាប់ម៉ាក់ប៉ាឲ្យទាញយកពី website របស់ក្រសួងអប់រំយុវជននិងកីឡាឬសូមពួកគាត់ទិញពីបណ្ណាគារដែលនៅក្បែរផ្ទះរបស់កូន